តោះពួកយើងទាំងអស់គ្នាថ្ងៃមុនបានជួបលោកគ្រូហើយដែលលោកគ្រូបាននិយាយខ្លះៗហើយអំពីអត្ថប្រយោជន៍គុណសម្បត្តិនៃកម្មវិធី AutoCAD តែយើងរៀនអាហ្នឹងទៅយើងថ្ងៃអនាគតទៅយើងត្រូវធ្វើអីប្រើវាដើម្បីធ្វើអីអញ្ចឹងថ្ងៃនេះលោកគ្រូនឹងបង្ហាញអំពីការប្រើប្រាស់ខ្លះៗនិងរបៀបចូលប្រើកម្មវិធី AutoCAD អញ្ចឹងការចូលប្រើរបៀបចូលប្រើដំបូងកម្មវិធី AutoCAD មានពីររបៀបលោកគ្រូប្រាប់ទី1នេះយើងចូលមើលអាផ្ទាំង desktop អាផ្ទៃមុខដែលយើងបើកមកឃើញអញ្ចឹងគេហៅថា desktop ផ្ទាំង desktop អញ្ចឹងយើងឃើញកម្មវិធី AutoCAD logo យើង double click លើវាមកក៏បានដើម្បីបើកវាមួយទៀតយើងចូលកន្លែងនេះកន្លែង Window tab នេះកន្លែង Window ខាងក្រោមនេះយើង search ពី AutoCAD ក៏បានចា៎មិញលោកគ្រូ double click វាចេញមកហើយគ្រូបិទវាសិនអញ្ចឹងយើងមក search ខាងក្រោមនេះក៏បានយើងវាយពី AutoCAD មើល AutoCAD អញ្ចឹងវាយមកវា load មកហើយយើង enter មកឃើញវាចូលដូចគ្នាណាចឹងរបៀបបើកវាមានពីរករណីបន្ទាប់ពីបើកហើយយើង enter វាហើយវាចូលមកដល់កម្មវិធី AutoCAD ផ្ទាំងប៉ុណ្ណឹងចេញមកដល់ផ្ទាំងប៉ុណ្ណឹងរឿងដែលយើងត្រូវនិយាយគ្នាមានពីរទី1កន្លែង open ទី2កន្លែង new កន្លែង open នេះជាកន្លែងដែលយើងទៅបើក file ដែលមានស្រាប់ដូចជាយើងធ្លាប់គូសពីមុនមកឬក៏គេបោះ file អីឲ្យយើងមកយើងទៅបើកកន្លែងហ្នឹងមកឬមួយទៀត control O មកវាមកហើយអញ្ចឹងយើងសាកចូលវាមើលណែអញ្ចឹងយើងទៅរក file បើកមើលលោកគ្រូទៅរក file លោកគ្រូធ្លាប់គូសចាស់បើកឲ្យយើងមើលបន្តិចចូលនៅណាទេស៊ីតិច2024ចានេះជា file ចាស់តែលោកគ្រូធ្លាប់គូសអញ្ចឹងយើងទៅបើក file ដែលមានស្រាប់យើងคลิกលើ file មួយវាសឃើញវា preview ឲ្យយើងឃើញមាន file ហ្នឹងយើងត្រូវគូសអីបន្ទាប់ពីយើងបានប៉ុណ្ណឹងមកយើងចង់បើកគឺយើងចុច open មកคลิกលើ file ហ្នឹងហើយយើងចុច open មកคลิกលើ file ណាមួយដែលយើងចង់បើកចុច open ទៅហើយតែករណីមួយទៀតយើង open មកវាអត់ឃើញអាផ្ទាំងនេះអញ្ចឹងយើងទៅកន្លែងមើលខាងក្រោមនេះប្រភេទ file tab នេះប្រភេទ file ចាំពពួក file ដែលយកមកបើក AutoCAD បានជាមួយគ្នានេះគឺ DWG ខាងកតុយនេះបើវាចេញអីផ្សេងមើលលោកគ្រូដាក់អីផ្សេងមើលវាអត់ចេញទេឃើញទេវាអត់សូអានេះជា file template ទេដែលយើងត្រូវគូសពេលក្រោយចែកគ្នាពេលក្រោយអញ្ចឹងកន្លែងនេះយើងរើសយក file នេះមកបាទ DWG មកហើយយើងទៅមើលកន្លែងមិញវាចេញបាត់នេះឃើញទេ open វាមកអាហ្នឹងមួយកន្លែង open មួយទៀតកន្លែង new ជាកន្លែងដែលយើងត្រូវបង្កើតกระดาษថ្មីដែលយើងមិនទាន់មានអីសោះយើងទៅបង្កើតវា template ណាអញ្ចឹងយើងចុចកន្លែង new ហ្នឹងមកវាទៅកន្លែងហ្នឹងមកវាចេញ interface អាផ្ទាំងប៉ុណ្ណឹងទាំងអស់ហ្នឹងក្នុង AutoCAD គេហៅថា AutoCAD interface អញ្ចឹងកន្លែង AutoCAD interface លោកគ្រូនឹងបង្ហាញចំណុចសំខាន់ខ្លះនៅក្នុង interface ហ្នឹងលោកគ្រូនិយាយពីនេះមុននេះកន្លែង logo សញ្ញាម៉ៅលោកគ្រូហ្នឹងគេហៅថា application menu ហើយយើងមើល application menu វាសម្រាប់ធ្វើអីកន្លែងនេះ new នេះយើងសម្រាប់ទៅបើក file ថ្មីដែរយើងចុចចូលមកផ្ទាំងហ្នឹងយើងចង់បើកគូយើងចុចផ្ទាំងថ្មីក៏បានដែរកន្លែងហ្នឹងកន្លែង open មិញដូច open លោកគ្រូបង្ហាញខាងមុខមិញហ្នឹងគឺយើងបើក file ថ្មីបើក file ដែលយើងមានស្រាប់កន្លែង save នេះមាន save as និង save ធម្មតាយើងកន្លែង save នេះដូចជាថ្មីយើង save ធម្មតាមកយើងមិនទាន់ save ឬក៏យើង save as ក៏បានដែរដូចគ្នាអត់អីទេកន្លែង import នេះយើងចង់ import ប្លង់import file PDF ផ្សេងណានេះយើង import file PDF មាន file អីផ្សេងច្រើនកន្លែង export នេះយើងចង់ export ចេញយើងចង់ export ជា file PDF ជាទូទៅយើង export file PDF ដើម្បីយកទៅ print ហើយកន្លែងនេះយើងអត់ត្រូវនិយាយទេកន្លែងមួយទៀតកន្លែងនេះមានពាក្យ unit កន្លែង drawing unit នេះ
កន្លែងដែលយើងត្រូវនិយាយគ្នាអញ្ចឹងលោកគ្រូថយចេញសិនកន្លែង close នេះបានតែយើង close វាមួយ tab មួយកន្លែងយើងកំពុងគូសដូច tab មួយអញ្ចឹងយើងចង់ close វាអញ្ចឹងយើង close វាមកវាបានមួយ tab ឃើញទេវាបានតែ tab គូសមិញអញ្ចឹងយើងចូល new វិញមកអូខេឃើញវាមកវិញហ៎អញ្ចឹងមានប៉ុណ្ណឹងមួយទៀតកន្លែងមួយជួរនេះកន្លែងគេដាក់ drawing tool មួយជួរ Autodesk AutoCAD 2023 drawing tool ហ្នឹងកន្លែងហ្នឹងគេហៅថា current file name អញ្ចឹង file ដែលយើង save ដាក់ឈ្មោះអីគឺវាឈ្មោះហ្នឹងហើយកន្លែងនេះវា load មក drawing tool អញ្ចឹងឃើញកន្លែងនេះវាមាន tool ហ៎អញ្ចឹងយើង save ដាក់ឈ្មោះអីវាចេញឈ្មោះហ្នឹងណាកន្លែងនេះកន្លែងមកផ្ទាំងនេះឃើញមកលោកគ្រូរត់មកជុំវងហ្នឹងអត់មានសញ្ញាអីគូសឡាញគូសអីហ្នឹង tool ផ្សេងហ្នឹងគេហៅថាផ្ទាំង ribbon ហើយផ្ទាំង ribbon ហ្នឹងចាំមើលម៉ោងខាងក្រោយចាំលោកគ្រូលំអិតឲ្យឥឡូវលោកគ្រូមកបង្ហាញសិនទេផ្ទាំងនេះគេហៅថា start tab អាផ្ទាំងនេះគេហៅថា file tab ដែលយើងគូស file ឈ្មោះអីហ្នឹងណាមួយទៀតនេះអាកន្លែងនេះជា ordinate គេហៅ ordinate យើងអ្នករៀនទី12យើងដឹងហើយចាអបឆរនេះគេហៅ x អាដេកនេះគេហៅ y កន្លែងខាងក្រោមនេះដែលមានពាក្យថា model មាន layout នេះ model នេះអាកន្លែងយើងគូសយើងចង់គូស object ផ្សេងអីយើងមិនគូសនៅក្នុង model ហ្នឹងឃើញទេគូសចឹងចុះអញ្ចឹងយើងមិនគូសនៅក្នុង model ប៉ុន្តែពេលដែលយើងគូសហើយយើងកំណត់អីហើយយើងត្រូវ export វាជា PDF ដើម្បីយកទៅ print ប្លង់យកប្លង់ទៅកន្លែង print យើងមិនអាចយកប្លង់ model នេះយកទៅកន្លែង print បានទេព្រោះអីទី1កាលណាយើងសរសេរឈ្មោះសរសេរអីហើយក្នុងកុំព្យូទ័រយើងមានឈ្មោះមាន font ដែលយើងស្រឡាញ់ស្រាប់តែដល់កន្លែង print អត់មាន font ដែលយើងស្រឡាញ់វា load font load អីអញ៉ៃអ្នកខ្លះមានជើងអ្នកខ្លះអត់ជើងណាអញ្ចឹងដាច់ខាតយើងគូសហើយយើងត្រូវ import វាទៅជា model កន្លែងហ្នឹងគេហៅថា model tab កន្លែងនេះកន្លែង export ចេញនេះគេហៅថា layout tab របស់យើងបើកមកដំបូងចេញតែមួយទេចាំមើលលោកគ្រូលុបចេញមួយមានតែមួយទេហើយពេលដែលយើងសូរដំបូងចាំមើលលោកគ្រូហៅប្លង់វិញមើលយើងវាយ comment MV មកហើយយើងគូសមកដើម្បីហៅវាមកឃើញវាមកហ៎អញ្ចឹងកន្លែងនេះដូចជាយើងគូសរៀងនេះលោកគ្រូគូសនៅក្នុង model យើងទៅមើល model នេះអញ្ចឹងដល់ពេលយើង import មកវាមកអានឹងដែរនឹងចឹងកន្លែងហ្នឹងលោកគ្រូនឹងធ្វើវីដេអូមកវីដេអូទៀតដើម្បីលម្អិតយើងព្រោះកន្លែងហ្នឹងយើងត្រូវ export វាទៅញ៉ៃទៀតអញ្ចឹងស្គាល់សិនទៅកន្លែងនេះជាកន្លែងគេហៅថាcomment line window comment កន្លែងនេះពេលដែលយើងវាយ comment ផ្សេងទៅវា load អក្សរមកកន្លែងហ្នឹងណាលោកគ្រូវាយមើលតែឃើញទេវា load មកហ្នឹងមួយទៀតយើងចង់ឲ្យវា load លនឹងក៏បាន comment អក្សរលោកគ្រូវាយ rectangle មើល rectangle យើងមកគូសយើងគូសដាច់ហើយយើងចង់គូសវិញយើងចុច backspace អា key លើ key មួយដែលវែងជាងគេយើងចុចអាហ្នឹងមកវាជាប់វិញហើយវាដាច់យើងចុចទៀតវាជាប់ទៀតដែរហើយបើយើងចង់លុបអាហ្នឹងយើង select mouse យើង mouse ខាងស្ដាំmouse ខាងឆ្វេងคลิกវាមួយមកហើយអូសវាមកវា select ទេយើងចង់ deselect វិញយើងចុច escape មកនៅខាង keyboard យើងនៅខាងឆ្វេងខាងលើគេហ្នឹងមានពាក្យ ESC ជាយើងคลิกសិនមកយើងចុច click mouse ខាងឆ្វេងមួយប៉ាច់មកហើយប្រឡែងវាទៅហើយអូសវាមកនឹងឃើញវា select ទេបើយើងចង់ផ្ដាច់វិញចុចអា escape មកដាច់លោកគ្រូលុបមកចុច delete មកវាលុបហើយ mouse ចំពោះអា scroll ខាងស្ដាំនេះអា scroll កដាលនេះប្រឡោះស្ដាំប្រឡោះឆ្វេងហ្នឹងអាមូលដែលយើងនេះយើងវិលវាទៅយើងរុញវាទៅមុខទៅក្រោយទៅអាមូលហ្នឹងកាលណាយើងរុញទៅមុខវា zoom មកកាលណាយើងរុញវាមកក្រោយទាញវាមកក្រោយវិញវា zoom out ទៅឆ្ងាយពេលយើងរុញវាទៅមុខវា zoom in ចូលមកឃើញទេចឹងកន្លែងហ្នឹងរបៀបប្រើប្រាស់ mouse តើតា right click mouse ខាងស្ដាំយើង right click មើលវាចេញអីណែវាឃើញវាចេញ option ផ្សេងសម្រាប់យើងជ្រើសរើសចឹងការប្រើប្រាស់ mouse វាចឹងដែរ
មួយទៀតកន្លែងខ្លះពេលដែលបងអូនគូសទៅវាបាត់អា window tab នេះអា comment window នេះផ្ទាំងនេះមើលលោកគ្រូមើលមើលខ្វែងវាចោលសិនឃើញវាបាត់ទេកាលណាបាត់ពេលយើងវាយ comment អីទៅវាអត់ឃើញទេអត់ដឹងយើងវាយ comment អីចង់ប្រើអីទេអញ្ចឹងដើម្បីទៅហៅអាហ្នឹងមកវិញលោកគ្រូមានវិធីសាស្ត្រពីរទី1បងអូនចុច F12 មកដើម្បីបង្ហាញ comment ឲ្យវាសូរតាមម៉ៅនេះបងអូនចុច F12 មកគូ escape អស់សិនចុច F12 មកវាយមកអញ្ចឹងកន្លែងហ្នឹងបងអូនវាយពាក្យថា comment line comment អ្នក comment line អញ្ចឹងវាចេញមកយើង enter មកឃើញវា load មកវិញហ៎ខ្វែងវិញមើលគ្រូវាយម្ដងទៀត comment line ឃើញហ៎វា load មក enter មកវាមកវិញហ៎មួយទៀតវិធីសាស្ត្រមួយទៀតចូលទៅកន្លែងមកជួរខាងលើនេះមកជួរ ribbon នេះគេហៅថា ribbon អាមកជួរហ្នឹងទាំងអស់ហ្នឹងគេហៅ ribbon អញ្ចឹងមកជួរ ribbon ហ្នឹងខាងលើឃើញមានពាក្យអី home insert មាន parametric view អីហ្នឹងតែយើងចូល view មកដើម្បីទៅហៅអាហ្នឹងមកវិញនេះឃើញវាបាត់ទេចុះបងអូនចូលទៅកន្លែង view មកនេះយកពាក្យកន្លែងនេះវាមាន comment line ចុចបាច់មកវាមកវិញកន្លែងហ្នឹងមានពីរហ្នឹងមួយទៀតកន្លែងនេះគេហៅថា view cube កន្លែងហ្នឹងក៏សំខាន់ដែរណានៅក្នុងប្លង់ master plan បងអូនគូសលើกระดาษដៃក៏យើងត្រូវដាក់និមិត្តសញ្ញាដែរត្រូវចាំនិមិត្តសញ្ញាខាងលើគេសំដៅយកទិសខាងជើងអញ្ចឹងនៅក្នុងប្លង់អូនឯងត្រូវដាក់ទិសឲ្យគេចាកន្លែងនេះ view cube នេះគឺបញ្ជាក់ដូចជាមាន 3D មានអីតែយើងអត់ត្រូវរៀនទេមើលលោកគ្រូមើលឲ្យមើលតិចមើលណែឃើញទេចុះលោកគ្រូដាក់ 3D មើល 3D basic ពេលយកអីគូសមួយមើលយកនំដូណាត់មកគូសមួយមកឃើញទេហើយយើងចង់វិលវាយើងចុច shift អាម៉ៅប្រឡោះម៉ៅឆ្វេងស្ដាំអាមូលវិលហ្នឹងយើងចុច shift ហើយចុចអាមូលហ្នឹងឲ្យជាប់ទៅហើយយើងវិលវាមកឃើញទេវាមកយើងចង់ view វាអីទៅតាមហ្នឹង zoom in zoom out ទាញវាទៅមុខថយក្រោយមកបើយើងចង់វិលវាសកត់វាជាប់ទៅហើយយើងទាញមកទៅវាទៅហើយកន្លែងហ្នឹងជា 3D តែយើងអត់បានរៀនទេកន្លែង 3D ហ្នឹងនោះហើយក៏លោកគ្រូប្រាប់ទេអញ្ចឹងយើងមក 2D យើងវិញមកហើយលោកគ្រូ select លុបវាវិញមកអូខេមួយទៀតកន្លែងនេះកន្លែងមកជួរក្រោមនេះគេហៅថា status tab នេះកន្លែងនៅក្នុងផ្ទៃរបស់យើងនឹងឃើញហ៎មានកាឡាដូចកាឡាសភៅហ៎អញ្ចឹងអ្នកខ្លះគាត់គូសគាត់ចង់បង្ហាញអាផ្ទៃមានកាឡាហ្នឹងអ្នកខ្លះអត់ទេគាត់ចង់បានខ្មៅសុទ្ធអញ្ចឹងកន្លែងហ្នឹងបងអូនមើលខាងក្រោមមកលោកគ្រូដោះវាមកវាបាត់ហ៎វាដាក់មកវិញមួយទៀតកន្លែងនេះកន្លែង snap កន្លែង snap នេះអាសញ្ញានេះបងអូន tick វាមកណាកុំដោះ tick វាព្រោះកាលណាដោះ tick ទៅបងអូនគូសទៅគូ object line អីផ្សេងវាអត់ចាប់គ្នាទេមើលលោកគ្រូគូសមើលយក line នេះលោកគ្រូដោះណាចាំមើលវាឆក់គ្នាអត់ទេអញ្ចឹងវាពិបាកគូសណាឧទាហរណ៍បងអូនគូសចាបើវាអត់ឆក់វាគូសអត់ចំទេអត់ជាន់ line គ្នាវាជាន់មុខគ្នាបងអូនឯងគិតថាមើលទៅជាន់ហើយដោយសារយើងអត់ដាក់អានេះយើងស្មានណាតែយើងស៊ូមកចិត្តមើលណែអត់ជាន់ទេវាកែងគ្នាញ៉ៃញ៉ៃអញ្ចឹងដើម្បីឲ្យយើងគូសជាន់គ្នាដាច់ខាតយើងត្រូវចុចអានេះមកចុចអាហ្នឹងហើយយើងទៅមើលកន្លែងសញ្ញា tick ធ្លាក់ទៅក្រោមនេះចុចលើវាបាច់មកឃើញ view មកជួរនេះអូនឯងមើលមកជួរហ្នឹងមាន tick អត់បើអត់ tick ទេអូនឯង tick អស់មកប៉ុន្តែបើអូនឯងខ្ជិល tick មួយអូនឯងចូលនេះ object snap setting ហ្នឹងមកចុចពីលើវាមកអូនឯងទៅចុចវាមកវារត់ចូលមកកន្លែងនេះអញ្ចឹងកន្លែងហ្នឹងបងអូនឯងចង់ select ទាំងអស់ឥឡូវលោកគ្រូ clear សិនមើលនេះកន្លែងនេះវាអត់មាន select ទេបងអូនឯងចង់ select ម្ដងមួយក៏បានដែរតែវាហត់ហីចុះបងអូនឯង clear វាមកចង់ select ម្ដងទាំងអស់បងអូនឯង select all មកវាមកចង់ដោះ clear មកឃើញទេតោះមកយើង OK វាមកវាទៅពេលដែលយើងជួញ snap នេះហើយនេះយើងកំណត់ snap នេះហើយពេលយើងយក line មកគូសភាសាថ្មីមើលគាត់ណាដាក់ចិត្តវាឆក់នេះឃើញឆក់ហើយកាលណាវា load snap ពណ៌បៃតងហ្នឹងបានន័យថាវាជាប់គ្នា line ហ្នឹង
ចឹងយើងគោះមកហើយយើងស្រួលមើលឃើញអត់ដាច់ទេឃើញទេនេះវាជាន់គ្នាល្អអត់ដូចមិញទេចឹងយើងលុបវាវិញមកកន្លែងហ្នឹងមានប៉ុណ្ណឹងកន្លែងនេះការកំណត់ scale យើងកំណត់ scale ឡើងនេះដើម្បីយើងកំណត់ scale លើ object ខាងដែលយើងគូសលើផ្ទៃនេះយើងចង់ឲ្យវា scale ប៉ុន្មានអីប៉ុន្មានយើង click លើវាហើយយើង click លើ scale នេះមកវារត់តាមហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងអ្នកទាំងអស់គ្នាចុចកន្លែងហ្នឹងឃើញកន្លែងនេះវាមាន scale តាຂະຫນាតមីលីម៉ែត្រឲ្យយើងមួយលើមួយតែមួយទេក្រៅពីនេះសិតតែຂະຫນាតអ៊ីងទាំងអស់សិតតែຂະຫນាតពួកបរទេសដែលយើងមិនត្រូវការប្រើអញ្ចឹងដើម្បីលុបអានេះចេញខ្លះនេះមើលទៅស្កាសដើម្បីលុបអានឹងចេញហើយយើងបង្កើត scale ថ្មីយើងចុចកន្លែង custom នេះមកឃើញវាមកហើយវាចូលផ្ទាំងមួយទៀតទេអញ្ចឹងកន្លែងហ្នឹងបងឯងចុចលុបអានេះចោលមកមិនបាច់ទុកវាទេអញ្ចឹងដើម្បីលុបវាបងឯង click លើវាមួយមកចុច delete វាទៅប៉ុន្តែបើច្រើនម្លឹងបងឯង click ម្ដងមួយពេលណាហើយយើង click អាលើមួយមកហើយចុច key shift ខាងឆ្វេងដៃមើលអា shift វាអក្សរ shift ហើយសញ្ញាភួយឡើងលើចុចវាជាប់ហើយ scroll មកទាញអានេះមកក្រោមនេះហើយយើង click អាក្រោមគេមកវា click ហើយឃើញវា click ទាំងអស់ហ្នឹងបន្ទាប់ពីបាន click ទាំងអស់ហើយយើង delete មកវាទៅហើយ OK មកវាបាត់អស់ហើយមួយទៀត scale យើងត្រូវការ scale 1 លើ 100 1 លើ 75 អីដើម្បីកំណត់ object ផ្សេងដូចប្លង់យើងប្លង់បាតអីយើងគូសនៅលើกระดาษយើងដាក់1 លើ 100ប៉ុន្តែប្លង់ detail ណាដូចជា detail អីប្លង់លម្អិត detail ហ្នឹងប្លង់លម្អិតប្អួយលម្អិតទ្វារលម្អិតការភ្ជាប់គ្នានៃប្អួយនៃអីហ្នឹងគឺគេភាគច្រើនគេប្រើ1 លើដូចជា1 លើ 10 1 លើ 20 អីចឹងទៅអញ្ចឹងដើម្បីបង្កើត scale ថ្មីយើងចុច add នេះមកនេះឥឡូវយើងលោកគ្រូថាចង់បានប៉ុន្មាន1 លើ 100ចុះអញ្ចឹង1សញ្ញាចុច2ហ្នឹងមកហើយ100មកកន្លែងនេះ paper unit នេះกระดาษជាងกระดาษគេនិយាយពីกระดาษទេជាងកន្លែងដែលយើងត្រូវកែនេះ drawing unit ហ្នឹងយើងគោះ1 លើ 100យើងវាយ100មកហើយយើងអូខេមកវាឃើញវាមកហើយអញ្ចឹងយើងគោះ1 លើ 75យើងដាក់បង្កើតមួយទៀតមក1 75កន្លែងនេះយើងកែមកដាក់75ដែរមកអូខេបង្កើតមួយទៀតចុះ1 លើ 50 1 លើ 50នេះ50ដែរមកអូខេមួយទៀតចុះដាក់1 លើ 20 1 លើ 20ចុះសម្រាប់ព្រោះយើងត្រូវ detail ប្លង់សង្ហារឹមទូចអីដូចជាទ្វារប្អួយអីយើងប្រើ scale 1 លើ 20ហ្នឹងអញ្ចឹងលោកគ្រូដាក់1 លើ 20អានេះ20ដែរមកឃើញទេបន្ទាប់ពីបានប៉ុណ្ណឹងហើយយើងអូខេវាមកបានណាជាមួយយើងទៅមើលកន្លែងនេះមើលមកនៅនេះមកហើយកន្លែងយើងលុបមិញវាទៅអស់ហើយវាអត់នៅទេឃើញទេអូខេចឹងកន្លែងដែលយើងត្រូវនិយាយមានចំណុចសំខាន់អស់ហ្នឹងមួយទៀតគឺយើងបង្កើត unit កន្លែង unit ហ្នឹងគឺសម្រាប់ដែលយើងកំណត់ຂະຫນាតទៅពេលដែលបងឯងគូសហើយតែបងឯងចង់យកប្លង់ហ្នឹងទៅឡើងជា 3D អញ្ចឹងច្បាស់ជាបងឯងយកប្លង់ AutoCAD ហ្នឹងទៅបោះចូលក្នុង file ឧទាហរណ៍ 3D ក៏ក្នុង SketchUp អញ្ចឹងបងឯងច្បាស់ជាមកយក file AutoCAD ហ្នឹង import ចូលក្នុង SketchUp ប៉ុន្តែនៅក្នុង SketchUp អូនឯងកំណត់ dimension មីលីម៉ែត្រតែកន្លែងនេះអូនឯងអត់បានកំណត់មីលីម៉ែត្រវាទៅជាຂະຫນាតអីផ្សេងអញ្ចឹងអូនឯង import ទៅខុសញ៉ៃពេញហ្នឹងហើយអញ្ចឹងជាទូទៅដូចលោកគ្រូបញ្ជាក់ទៀតអញ្ចឹងຂະຫນាតស្រុកយើងគេប្រើមីលីម៉ែត្រអញ្ចឹងយើងវាយ UN មក enter កាលនេះលោកគ្រូកំណត់ហើយវា load មកអញ្ចឹងណាអញ្ចឹងកន្លែងនេះដែលត្រូវកែលោកគ្រូបង្ហាញយើងកន្លែងនេះបងអូនយក decimal មកកន្លែងនេះបងអូនយក0មកកុំយកក្បៀសព្រោះកាលណាមានក្បៀសខាងក្រោយសិតតែលេខក្បៀសពិបាកកន្លែងនេះយើងបងប្អូនឯងថ្មីលោតមកច្បាស់វាជា load in ហើយមិនលោតមីលីម៉ែត្រចេះទេនេះវា load in ចេះហើយអញ្ចឹងយើងដោះវាមកយកមីលីម៉ែត្រនេះមកអញ្ចឹងយើងសេរីតែប៉ុណ្្នឹងខាងក្រោមនេះ international អីធម្មតាមិនបាច់ខ្វល់ពីវាអូខេមក
មួយទៀតកន្លែងនេះលោកគ្រូចង់ឲ្យយើងបង្កើត dim style គឺការកំណត់ dimension ចាប់លើ object ណាមួយនេះគ្រូចាំមកឃើញវា load ដែរវាទូចហ៎មកលោកគ្រូចាំមកនេះការកំណត់អានេះដើម្បីចាប់លើຂະຫນາດ object របស់យើងណាឃើញហ៎ចឹងដើម្បីកំណត់អាហ្នឹងរបៀបចាប់ຂະຫນາດបើយើងអត់តន់កំណត់វាមើលឃើញទេចាប់ទៅទូចហើយវាខុសຂະຫນາດពេលខ្លះវាមានក្បៀសវាមានអីចឹងណាចឹងលោកគ្រូយើងទៅកំណត់អាហ្នឹងទី1យើងចុចមក D enter ចឹងកន្លែងនេះបើយើងប្រហែលជាមានតែ2នេះទេព្រោះ100នេះលោកគ្រូបង្កើតហើយបើយើងប្រហែលជាមានតែ2នេះទេចឹងកន្លែងនេះកន្លែង set current នេះឧទាហរណ៍បងអូនបង្កើត scale បាន4 5ចឹងមក1លើ75 1លើអីប៉ុន្តែបងអូនអត់ចង់ប្រើពេលអានេះវា load queue នេះបានន័យវា load queue លើលេខ scale 1លើម៉ានបានន័យប្លង់យើងឈរ1លើប៉ុណ្ណឹងឧទាហរណ៍ចេះចុះបានន័យបើវានៅ load queue លើនេះបានន័យប្លង់យើងអត់ស្តង់ដារវា load នៅលើហ្នឹងហើយឃើញអា dimension នេះវាប្រែប្រួលតាមហ្នឹងហ៎តែបើវាឈរលើនេះឃើញវានេះហ៎វាសូយើងផ្សេងហ៎ព្រោះនេះក៏កំណត់ហើយអញ្ចឹងឥឡូវជាមួយលោកគ្រូចង់ដឹងវាឈរ1លើម៉ាន D enter មកចូលមកឃើញវាឈរ1លើ100ហ៎ព្រោះលោកគ្រូកំណត់ set current ហើយអញ្ចឹងលោកគ្រូ set ឲ្យវានៅលើនេះវិញមើល set វាមើលលោកគ្រូ close វិញមើលហើយលោកគ្រូ D enter មកមើលឃើញវាឈរលើហ្នឹងហ៎អញ្ចឹងយើងចង់ឲ្យវាឈរលើនេះអញ្ចឹង set current វាមក close វាមកវិញកន្លែង new នេះកន្លែងយើងបង្កើតថ្មីយើងអត់ទាន់មាន scale អញ្ចឹងយើងចុច new ហើយកន្លែងក្រោមនេះកន្លែង modify កន្លែងយើងកែអា scale ដែលមានស្រាប់អីហ្នឹងយើងចង់កែវាបន្ថែមអីយើង modify មកវាចេញផ្ទាំងនេះឲ្យយើងកែអញ្ចឹងអានេះយើងអត់និយាយទេយើងនិយាយបង្កើតថ្មីមកនេះបងអូនដាក់1ដក100មកណា1ដក100កន្លែងនេះវា load អីផ្សេងវាអត់ load 1ដក100ដូចលោកគ្រូទេព្រោះវា load អីផ្សេងវាអាច standard ឬក៏ annotative អីវាតាមនឹងចុះយើងមិនបាច់ខ្វល់ទេហើយបន្ទាប់មកយើងចុច continue ទៅបន្ទាប់វាចុច continue ច្បាស់វាជា load មក modify ផ្ទាំង modify ចេះអញ្ចឹងកន្លែងហ្នឹងកន្លែងដែលបងអូនត្រូវសិក្សាមួយលោកគ្រូបន្ថែមគឺចូល line នេះមកកន្លែង line នេះជំហានដំបូងកន្លែងនេះអូនឲ្យយក layer មកកន្លែង color កន្លែងអីនេះតើតើមកអី dimension line នេះ dimension line នេះ line នេះជាមួយលោកគ្រូកែពណ៌មកវាសនេះឃើញទេ dimension line ហ្នឹងវាចេញអញ្ចឹងកន្លែងហ្នឹងយើងមិនបាច់កែដាក់ពណ៌អីទេដាក់បាយ layer មកព្រោះតិចទៀតលោកគ្រូនឹងបរៀនអំពីការគ្រប់គ្រង layer វាស្រួលជាងចានេះយើងបាយ layer ដែរមកបើយើងប្រហែលជាបាយ block ទាំងអស់ហើយកន្លែងនេះកម្រាស់របស់អា line នេះអញ្ចឹងយើងដាក់បាយ layer ដែរមកកន្លែងនេះនេះអាចេញមកនេះឃើញទេអញ្ចឹងយើងកុំឲ្យវាចេញមកវែងពេកអាក្រក់មើលឃើញទេយើងយកមួយមកកន្លែងនេះគឺយើងដាក់មួយវាខ្លីហ៎កន្លែងនេះកន្លែងដូចជាយើងមើលដូចជាផ្ទះវាតសមកជួរអញ្ចឹងយើងចាប់ dimension តសបន្ទាប់មកកម្រិតវាចេញមកយើងចង់ឲ្យវាជាប់គ្នាឬកម្រិតប៉ុន្មានយើងដាក់ 1.2 មកកន្លែងនេះយើងកុំយកកុំ tick វាឃើញវាដាច់ទេ tick អញ្ចឹងកុំ tick ខាងក្រោមនេះយកបាយ layer ដូចរបស់គ្រូអញ្ចឹងមកហើយបាច់ tick ទេតែ tick ដាច់ឃើញទេកន្លែងនេះកន្លែង extend beyond dim line នេះអាហ្នឹងមកលើនេះចេញទៅលើទៅរកលេខហ្នឹងចេះអាហ្នឹងយកមួយដែរមកព្រោះអាហ្នឹងខាងនេះវាមួយខាងនេះយើងមួយដែរមកឲ្យវាចេញស្មើគ្នាមើលលោកគ្រូដាក់3មើលវាចេញបែបណាឃើញវែងទេអញ្ចឹងយើងដាក់មួយមកកន្លែង offset from origin នេះកន្លែងហ្នឹងនេះអាកម្រិតពី object នេះមកដល់កន្លែងនេះយើងចង់ឲ្យ clear ជើង dimension ហ្នឹង clear មកប្រមាណនេះលោកគ្រូដាក់2ចាំមើលលោកគ្រូដាក់5មើលវា clear ប៉ុន្មានឃើញវាវែងហ៎អញ្ចឹងដាក់2ទៅលោកគ្រូថាយក2ចុះអញ្ចឹងអាផ្ទាំងនេះ line នេះលោកគ្រូយកប៉ុណ្ណឹងហើយកំណត់តាមលោកគ្រូមកមួយទៀតកន្លែង symbol and arrow កន្លែងហ្នឹងកន្លែងកំណត់នេះsymbol arrow នេះកន្លែង dimension នេះចាំមើលលោកគ្រូ
កន្លែងហ្នឹងបើយើងចេញមកប្រហែលជាចេញផ្សេងដូចរបស់លោកគ្រូតែយើងរើសយក architectural tick នេះមកនេះអញ្ចឹងយើង tick តែមួយអាក្រោមនេះវា load ដែរហើយ ហើយកន្លែងខាងក្រោមនេះ leader នេះកន្លែងក្បាលខ្វែងនេះវាមានច្រើន mode ច្រើន style អញ្ចឹងយើងយក oblique នេះមកហើយកន្លែងនេះយើងចង់ឲ្យអាខ្វែងនេះវាមានប៉ុន្មានអា row size នេះលោកគ្រូដាក់2ដូចជាធំជាមួយលោកគ្រូដាក់1កន្លះមើលស្អាតតិចហ៎ 1.5 ពេលយើងវាយអញ្ចឹងវាអត់ដូរទេឃើញមកវាឈរកន្លែងលេខហ្នឹងយើងវាយលេខមិនក៏វាអត់ដូរដែរយើងចង់ដឹងដូរឯម្ដូរយើងយកមក tick កន្លែងផ្សេងមែនទេកន្លែងលេខក្រោមនេះក៏បានដែរឃើញវាដូរហ៎ចឹងលោកគ្រូដាក់1មើលហើយលោកគ្រូ tick នេះមើលឃើញទេវាស្អាតទេចឹងយកប៉ុណ្ណឹងមកអាចេញនេះក៏មួយអាចេញនេះក៏មួយចឹងលោកគ្រូគិតថាបានដែរចឹងកន្លែងនេះដូចជាមិនប្រែប្រួលទេប៉ុណ្ណឹងតាមលោកគ្រូចុះតាម default វាមកស្រាប់កន្លែង text កន្លែងអក្សរនេះកន្លែងអក្សរនេះនេះកន្លែង text style នេះតើយើងចង់បានអា dimension លេខនេះចង់បាន mode ស្អីព្រោះ font វាមានច្រើនអក្សរមាន design ច្រើនប្រភេទអញ្ចឹងដើម្បីរើសយើងចូលកន្លែង tick 3នេះមកនេះតែ font ជាទូទៅលោកគ្រូយក Arial ចាំណានៅលើប្លង់ពេល print ប្លង់ឲ្យគ្រូអីត្រូវយក Arial នឹងមកឲ្យលោកគ្រូអត់យក font ផ្សេងទេព្រោះអីវាអត់ត្រូវស្តង់ដារហើយវាអត់ស្អាតមើលលោកគ្រូសាកយកផ្សេងមើលណែឃើញទេវាអត់ដូរមកនេះ font ខ្មែរយើងទេឃើញទេអញ្ចឹងបាច់ទេយើងយក Arial មកកន្លែងហ្នឹង Arial កន្លែងនេះតើយើងចង់បានឲ្យអក្សរហ្នឹងវាដិតខ្លាំងអត់អានេះដិតយើងចង់បានវាដិតធំទំហំធំយើងយកអា bool នេះមកអាកន្លែងនេះទំហំធំហើយវា trade អញ្ចឹងតែលោកគ្រូយកធម្មតាមកលោកគ្រូ click ឲ្យមួយឃើញវាសូកន្លែងនេះហ៎ឃើញទេអញ្ចឹងលោកគ្រូយកធម្មតាចុះកន្លែងនេះកម្ពស់អក្សរបាច់កំណត់ទេចាំលោកគ្រូទៅកំណត់កន្លែងខាងមុខទៀតអានេះបាច់កំណត់ទេអញ្ចឹងយើងកំណត់នឹងហើយយើង set current មកវាជាប់ហើយយើង close វាមកកន្លែងនេះកន្លែង by layer នេះតើយើងចង់បានទំហំអក្សរនេះចង់បានពណ៌អីបើយើងថ្មីប្រហែលជា by block ហើយអ្នកឃើញលោកគ្រូដូរពណ៌វា load ពណ៌ហ៎អញ្ចឹងយើងយក by layer មកដើម្បីកំណត់ថ្ងៃក្រោយយើងស្រួលចាំលោកគ្រូបរៀនបង្កើត layer ក្រោយកន្លែងនេះ fill color នេះយើងយកណាន់មកកន្លែង fill ហ្នឹងកាលណាយើងរើសយកពណ៌អីផ្សេងផ្ទៃខាងក្រោយអក្សរនេះវាមាន background ណាមើលលោកគ្រូដាក់ពណ៌ក្រហមមើលឃើញទេឃើញទេអញ្ចឹងវាអត់ស្អាតទេនៅលើប្លង់គេមិនដែលដាក់ចឹងទេអញ្ចឹងយើងណាន់មកកន្លែងនេះកន្លែងកម្ពស់អក្សរទំហំអក្សរនេះតើយើងចង់បានប៉ុន្មានលោកគ្រូដាក់2លោកគ្រូវាយ1មើលវាបានប៉ុន្មានដែរទូចចុះលោកគ្រូដាក់1កន្លះមើលស្អាតទេ1កន្លះបានទេយើងបន្ទាប់មកទៀតនេះកន្លែងនេះបើមាន tick យើងកុំ tick វាកាលណា tick ទៅវាមាន frame វាមានស៊ុំជុំវិញអា dimension លេខរបស់យើងនេះកុំដាក់អត់ស្អាតទេគេមិនដែលប្រើទេចំពោះកន្លែង text placement នេះយើងចង់ឲ្យនេះយើងដាក់អានេះមកស្រេថានេះឲ្យនៅចំកដាលឬខាងអីជាមួយលោកគ្រូស្រេឲ្យវាដាក់ center មកគឺវានៅចំកដាលវាកាត់ line ហ្នឹងហ្មងឃើញទេអញ្ចឹងយើងយក center មកហើយនេះយើងយកពីខាងលើ above មកហើយនេះយើងដាក់ដដែលមកបើយើងយកក្រោមវាបច្ច្រាស់ហើយឃើញទេចាកន្លែងហ្នឹងយើងយកប៉ុណ្ណឹងមកកន្លែងក្រោមនេះ offset from dim line នេះបានន័យថាបើយើងដាក់0នៅ0ចុចដដែលច្បាស់ជាបើយើងលេខនេះវាជាប់មួយអា line នេះបន្ទាត់ຂະຫນាតហ្នឹងច្បាស់ជាប់គ្នាអញ្ចឹងយើងយកមួយមកឃើញវាកម្រិតប៉ុណ្ណឹងហ៎ឬលោកគ្រូវាយ1កន្លះមើលវាស្អាតទេឃើញវា clear ដល់ឆ្ងាយអញ្ចឹងលោកគ្រូថាយកមួយចុះហើយយើងវាយហើយយើងយកមកយើងមក click ឡើងផ្សេងមកលើលេខនេះមកវាប្រែប្រួលឲ្យកន្លែងនេះកន្លែង text align នេះ alignment នេះបើចេញមកប្រហែលជាចេញ horizontal អញ្ចឹងបើវា horizontal យើងយក align មក horizontal វាកាត់ចេះវាអត់ស្អាតទេប្លង់យើង trade អីក៏
ຂនាតមិនចាប់មិនក៏ horizontal ហ្នឹងវាតាមអាដេករហូតណា horizontal ហ្នឹងមិនអាចដេកអញ្ចឹងយើងយកអាក្រោមនេះមកឲ្យវា align ទោះយើងចាប់ប្រឆិតមិនក៏ដោយក៏ឡាញយើងប្រឆិតអា dimension នេះប្រឆិតចឹងដែរវាកោងមុំអីវាតាមហ្នឹង ISO នេះយើងយក ISO ក៏បានដែរអញ្ចឹងលោកគ្រូចង់ឲ្យយក align នោះវាស្រួលកន្លែង fit នេះដូចអត់មានអីប្រែប្រួលច្រើនទេយើងមកកែតែ scale នេះបានហើយ1/100យើងវាយលេខ100នេះមកប៉ុន្តែបើវាយអត់ចេញយើងមើលកន្លែងនេះបើវាមាន tick អញ្ចឹងយើងដោះ tick នឹងចេញមកវានៅលើបើវា select លើយើង select ឲ្យខំមកហើយវាយ100ទៅបានហើយអានេះតាមលោកគ្រូហ្នឹងមកដូចអត់អីទេកន្លែងនេះបញ្ហាចោតទេកន្លែងនេះ primary unit ហ្នឹងបើយើងអត់ទាន់ select នេះកន្លែងនេះឃើញវាលេខក្បៀហ៎អត់ឃើញលេខក្បៀហ៎ដើម្បីឲ្យលេខវាអត់ក្បៀសយើងដាក់អា01នេះបានហើយវាអត់ក្បៀសទេកាលណាលេខមានក្បៀសនៅក្នុងយើងចង់បោះប្លង់បោះអីគេឃើញលេខក្បៀសលេខអីងាប់អីគេវាក្បាលមិនដែលមានទេចានេះយើងមិនបាច់ខ្វល់ទេអា structural អីណាបាច់ទេដាក់ decimal មកកន្លែងនេះក៏អត់ដែរជាងកន្លែងហ្នឹងមានប៉ុណ្ណឹងកន្លែងខ្លះពេលដែលយើងចាប់ផ្ដើមចូលមកដំបូងដូចជាកន្លែង line នេះបើវាយលេខអត់បានអីយើងមិនបាច់ខ្វល់ទេអញ្ចឹងកន្លែងណាវាយអត់បានយើងចុចទៅមុខបន្តមកបន្តតាមលោកគ្រូហ្នឹងមកបន្តហើយផុតនេះហើយចាំយើងមកក្រោយវិញមកវាវាយលេខបានហើយអត់អីទេអាហ្នឹងបើមានបញ្ហាយើងវាយលេខអីអត់បានណាបន្ទាប់មកយើងបានប៉ុណ្ណឹងហើយយើងអូខេមកវាមាន scale នេះ1/100ចឹងបន្ទាប់ពីបាន1/100យើង close វាមកអូខេបន្ទាប់ពីបាន1/100ហើយយើងមានការងារមួយទៀតគឺ save template គឺយើងចង់ save អា template ហ្នឹងយើងមិនទុកប្រើយើងអង្គុយកំណត់ឡើងមួយថ្ងៃហ្នឹងជាងមិនយើងយកអា template ហ្នឹងទុកប្រើថ្ងៃក្រោយដូចជាយើងមានគម្រោងអីគេគូផ្ទះគ្រូមួយឲ្យគូផ្ទះមួយម៉ូតផ្សេងគ្រូមួយទៀតឲ្យគូផ្ទះមួយម៉ូតផ្សេងអញ្ចឹងយើងមិនយក template ហ្នឹងមកប្រើយើងមិនអាចបង្កើត file មួយអង្គុយសេរីហ្នឹងមួយបង្កើត file មួយអង្គុយសេរីហ្នឹងមួយបង្កើតទេអញ្ចឹងដើម្បី save អាហ្នឹងឥឡូវលោកគ្រូចង់ដឹងថាមើលយើងសេរីត្រូវអស់នៅយើងទី1 YUN enter មកវាចេញបានហើយវាចេញដូចលោកគ្រូចេះបានហើយត្រូវហើយណាយើងឆែកមើលឡើងវិញផងមួយទៀតយើងវាយ D enter មកនេះវាឃើញ scale 1/100ហ៎ហើយតោះមកយើងចូល modify មើលឆែកវាមើលឃើញដូចលោកគ្រូនឹងអស់នៅឃើញហ៎បើឃើញដូចហ្នឹងហើយអូខេហើយអាពីរនេះយើងអត់មានត្រូវបាច់និយាយទេអានេះព្រោះវាអត់តាក់តងទេអញ្ចឹងយើងខ្វាយវាវិញមក close វាចោលចុះបន្ទាប់មកយើងទៅ save template save វាមកនេះយើងចុចកន្លែង application menu នេះអាហ្នឹងគេហៅ application menu ចុចវាមកចុចមួយហើយបន្ទាប់មកយើងសូទាញមកក្រោមមកយើងអូសមកក្រោមមកកន្លែង save as កន្លែង save as ហ្នឹងយើងកន្លែងយើងបាច់ click ទេយើងអូសមកដល់យើងគ្រាន់ចលោកន្លែងខាងចុងហ្នឹងមកវាសូឃើញទេជាមួយលោកគ្រូដោះចេញសិនមកឃើញទេយើងអូសមកគ្រាន់តែដាក់មកវាសូអញ្ចឹងសូយើងចុចកន្លែងនេះកន្លែង drawing template ដើម្បី save template ទុកប្រើអញ្ចឹងចុចវាបាច់មកអញ្ចឹងកន្លែងនេះសិតតែ template លោកគ្រូបង្កើតបរិញ្ញាថ្នាក់ផ្សេងវាមានច្រើនអញ្ចឹងយើងមិនបាច់ទៅរើស select folder ឯណាផ្សេងទេកុំ select វាចូល default save drawing as នេះអញ្ចឹងឲ្យវានៅនឹងចុះហើយយើងដាក់អីបើយើង save ឈ្មោះអីយើងដាក់ឈ្មោះយើងក៏បានដាក់អីលោកគ្រូដាក់1/100ចឹងបើនេះ1/100ចុះព្រោះអា1/100មានហើយកុំឲ្យជន់តែ save ជន់គ្នាកើតអីខៃលោយើងយល់ញ៉ៃញ៉ៃទៀតលោកគ្រូដាក់ចុះនឹងមីលីម៉ែត្រណាចុះលោកគ្រូ save បាច់មកកន្លែងនេះវាលោតផ្ទាំងអីផ្សេងមានអក្សរមានអីយើងមិនបាច់ខ្វល់ទេអូខេវាមកអញ្ចឹងបានណាអញ្ចឹងយើងទៅរក file ដែលយើងត្រូវប្រើយើង save មិញនេះ1/100 1/100 ហ្នឹងអញ្ចឹងយើងទៅហៅវាយកមកប្រើដូចជាគូប្លង់អី file ថ្ងៃក្រោយយើងទៅហៅវាមកអញ្ចឹងខ្លួនឯងចុច new មកចុច new មើលវាមកហ៎ click ទៅវិញចូលភាសាទៀតមើលលោកគ្រូដាក់មើលវាអត់សូវចាំតិចនេះឃើញទេ1/100 mm គ្រាន់យើង click ចូល click
nâng máu vi miên tặng này anh là cú slop sale thằng nạp xanh vì màu tặng chẳng dương click bánh dương sale muối đậm rồi cho bánh má vì màu nè khơi khơi nhé khơi về sau ấy chắc ban này thì hơn ngày khỏi dương chân tao họ file lên cho một cú tao template nó một cú đôi cú hẹp mình tới một lúc cú bật ra chả làm một lúc cú bật cả thẹp tham ai má nè nhu má mà sao cú sợ nhu má nè nhu chân máu bật tọt máu nhu chân máu bật tọt máu về sau à khơi nhé chân dương vô tập bản đăng tới ban đấy